ក្រសួងសាធារណការនិងដឹកជញ្ជូនបានបញ្ជាក់បោះចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2023នេះតទៅរាល់ការបញ្ចូលថាមពលយានយន្តអគ្គិសនីនៅតាមស្ថានីយបញ្ចូលថាមពលយានយន្តអគ្គិសនីដែលមានទីតាំងស្ថិតកោមបាការគ្រប់គ្រងនិងផ្តល់សេវាកម្មរបស់ក្រសួងសាធារណការនិងដឹកជញ្ជូននឹងត្រូវគិតតម្លៃ1600រៀលបានៅក្នុង1គីឡូវ៉ាត់ម៉ោងបាទ ហើយពីមានការបច្ច័កពីតម្លៃនេះរួចមកបើគាត់ថាប្រជាពលរដ្ឋមួយចំនួនបានលើកឡើងថាតម្លៃនេះគឺហាក់បីដូចជាខ្ពស់ខ្លាំងបាទសម្រាប់ពួកគាត់ប្រើប្រាស់និងសុំឲ្យក្រសួងពាក់ព័ន្ធគួរពិចារណារបស់ក្នុងការកំណត់តម្លៃនេះឡើងវិញក្នុងតម្លៃសមរម្យណាមួយតបិតតម្លៃអគិសនីដែលរត់កំណត់ឲ្យប្រើប្រាស់ទូទៅមានតម្លៃត្រឹមតែ750រៀលប៉ុណ្ណោះបាទនៅក្នុង1គីឡូវ៉ាត់ម៉ោងបាទ អាយឡានិក្រុមការងារសារព័ត៌មាន Digital Khmer Bonumish លំអិតលើរឿងរ៉ាវនេះបន្តទៅបាទតាមសេចក្តីជូនដំណឹងរបស់ក្រសួងសាធារណការនិងដឹកជញ្ជូននាថ្ងៃទី21ខែកក្កដាឆ្នាំ2023បានឱ្យដឹងថាយោងតាមលិខិតរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុស្ដីពីការអនុញ្ញាតឱ្យក្រសួងសាធារណការនិងដឹកជញ្ជូនយកគំរៃសេវាសាធារណៈលើការបញ្ចុះធម្មពលយិនយន៉ាគីស្នីជាបន្តោះអាសន ដើម្បីធ្វើជាមូលដ្ឋានក្នុងការកំណត់ដំណ ्लाई ជាលក្ខ ්‍ය លើការធ្វើអាជីវកម្មស្ថានីយបញ្조사ធម្មពលអគិសនីរវាងប្រតបត្តិករនិងអ្នកប្រាស្រ័យប្រ சா រទាំងអស់ឱ្យមានកណ្ដន័យភាពប្រសិទ្ធភាពប្រកបដោយនិរន្តរភាពដោយក្រសួងសាធារណការនិងដឹកជញ្ជូនបញ្ជាក់ថាចាប់ពីថ្ងៃទី1ខែសីហាឆ្នាំ2023តទៅ រដ្ឋការប្រើប្រាស់ស្ថានីយ៍បញ្ចោធម្មពលយានយនគិសនីស្ថិតក្រោមការគ្រប់គ្រងនឹងផ្ដល់សេវារបស់ក្រសួងសាធារណការនិងដឹកជញ្ជូននឹងត្រូវគិតដំឡៃ1600រៀលក្នុង1គីឡូវ៉ាត់ម៉ោងក្រោយពេលទទួលបាននឹងឃើញការចោះផ្សាយអំពីការជួលដំណឹងនេះនៅលើបណ្ដាញសង្គមពរដ្ឋមួយចំនួនបានលើកឡើងថាដំឡៃ1600រៀលក្នុង1គីឡូវ៉ាត់ម៉ោងលើសេវាបញ្ចោធម្មពលអកិសនីនេះគឺហាក់មានដំឡៃខ្ពស់ខ្លាំងសម្រាប់ពួកគាត់ក្នុងការប្រើប្រាស់ ដោយពួកគាត់សង្ឃឹមថារាជរដ្ឋាភិបាលតាមរយៈក្រសួងជំនាញនឹងពិចារណាត្រង់ចំណុចនេះដែលយកចិត្តទុកដាក់ក៏ដូចជាកំណត់ដំឡៃនេះឡើងវិញឲ្យសមរម្យផងដែរដើម្បីលើកទឹកចិត្តដល់អ្នកប្រើប្រាស់យានយន្តនេះនឹងចូលរួមក្នុងការថែរក្សាបរិស្ថានផងដែរជុំវិញបញ្ហានេះ បើតាមការឲ្យដឹងពីមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្រសួងពពកព័ន្ធនឹងផលិតផលិតភាពក៏ដូចជាការបូកសរុបនៅមតិយោបល់របស់ប្រជាពលរដ្ឋនឹងថ្លឹងថ្លែងជាមួយฝ่ายដ ᱟ មចំណាយផ្សេងៗទៀតដើម្បីឈានដល់ការកំណត់តម្លៃសេវាប្រ dầu ជូនមួយដែលមានលក្ខណៈសំស្របជូនដល់ប្រជាពលរដ្ឋក្នុងការប្រើប្រាស់ការបញ្ជោទធម្មពលយានយន្តអាកាសនេះផងដែរបើតាមអាដាមទេស្រតមន្ត្រីសុនចាន់ថុល រដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនកាលពីពេលថ្មីៗនេះបានអះអាងថាការចុះបញ្ជីយានយន្តខិសនីនៅកម្ពុជាមានការកើនឡើងយ៉ាងគំហុកពីមួយឆ្នាំទៅមួយឆ្នាំជាក់ស្ដែងគិតមកទល់ពេលនេះមានយានយន្តខិសនីចំនួន989គ្រឿងត្រូវបានចុះបញ្ជីនៅក្រសួងសាធារណការនិងដឹកជញ្ជូនដែលទួលេខនេះគឺជាទួលេខមួយខ្ពស់បើធៀបទៅនឹងឆ្នាំ2022ដែលមានចុះបញ្ជីតែជាង600គ្រឿងនិងឆ្នាំ2021មានតែ63គ្រឿងប៉ុណ្ណោះ ដើម្បីជំរុញគํานារអ្នកប្រើប្រាស់យានយន្តកាេសនីនៅកម្ពុជាឲ្យកាន់តែច្បាស់លំអិតទៀតក្រសួងសាធារណការនិងដឹកជញ្ជូនបាននឹងកំពុងស្វាស្វែងរោគដៃគូសហការដើម្បីសាងសង់ស្ថានីយសាខាអគយរថយន្តកាេសនីនៅតាមបណ្ដាខេត្តនានាផងដែរហើយមកទល់ពេលបច្ចុប្បន្ននេះមានស្ថានីយសាខាអគយរថយន្តកាេសនីចំនួន18កន្លែងហើយនៅទូទាំងប្រទេសកម្ពុជា។